Good afternoon, everyone. How are you? In today's video, we are going to look at Chapter 15, Town and Country. Unit 1, The Capital City. Okay? បាទសួស្តីបងប្អូនថ្ងៃនេះយើងចាប់ផ្ដើមជំពូកថ្មីគឺជំពូកទី15និយាយអំពីទីក្រុងនិងទីជនបទអូខេ Town ប្រែថាទីក្រុងឬក៏ទីប្រជុំជនចំណែក Country គឺទីជនបទកន្លែងនេះយើងអត់ប្រែថាប្រទេសទេអូខេ មេរៀនទី1របស់យើងគឺ the capital city គឺរាជធានីណាចំពោះប្រទេសដែលមានស្ដេចយើងប្រែថារាជធានីប្រទេសដែលអត់ស្ដេចទេយើងប្រែថារដ្ឋធានីអញ្ចឹងណា So this unit is on page 85 to 86 everyone. Let's have a look at it. So to start, we are going to have a short vocabulary review. So these are the words that you've learned from the previous unit everyone. We've got floods, south, popular, permission, electricity អូខេបងប្អូនចាំន័យពាក្យហ្នឹងបានទេអញ្ចឹងកន្លែងនេះគ្រូអត់តប្រែឲ្យទេចាំយើងធ្វើហើយចាំបកប្រែរបស់ទាំងមូលពេញតែម្ដងឥឡូវយើងទាយពាក្យហ្នឹងមើលថាតើវាត្រូវនៅក្នុងរបស់ណា So you've got 10 seconds for each of the 5 sentences everyone អញ្ចឹងនៅចន្លោះរបស់នីមួយៗគ្រូទុកពេលឲ្យ10វិនាទីដើម្បីយកពាក្យហ្នឹងមកបំពេញនៅតាមរបស់អូខេអញ្ចឹងតើយើងចាប់ផ្ដើម So 1 The Mekong flows through Cambodia for about 500 kilometers from north to south, okay? From north to south. អញ្ចឹងយើងប្រែមកថាទន្លេមេគង្គហូរកាត់ប្រទេសកម្ពុជាប្រវែង500គីឡូម៉ែត្រពីទិសខាងជើងទៅទិសខាងត្បូង Okay. Number 2. Rivers and lakes in Cambodia can become popular places for tourists អូខេអញ្ចឹងទន្លេហើយនិងបឹងនៅប្រទេសកម្ពុជាអាចក្លាយជាទីកន្លែងដែលពេញនិយមសម្រាប់ភ្ញៀវទេសចរអូខេ popular 3 powerful rivers can produce electricity right អញ្ចឹងយើងប្រែមកថាទន្លេដែលមានថាមពលខ្លាំងអាចផលិតអគ្គិសនីបានអូខេ electricity គឺអគ្គិសនី 4 people around the Great Lake work very hard when their villages are recovering from floods អូខេ floods អញ្ចឹងយើងបកប្រែមកថាប្រជាជននៅជុំវិញបឹងទន្លេសាបខិតខំប្រឹងប្រែងធ្វើការងារខ្លាំងណាស់នៅពេលដែលភូមិរបស់ពួកគេកំពុងតែធូរស្បើយពីគ្រោះទឹកជំនន់អូខេ floods ទឹកជំនន់ recover បានន័យថាធូរស្បើយពី last one we've got the word permission អូខេ permission អញ្ចឹងពាក្យហ្នឹងបានន័យថាម៉េចយើងប្រែរបស់ទាំងអស់តែម្ដងមក If you want to go out during class you should ask the teacher for permission អូខេនឹងប្រសិនបើអ្នកចង់ចេញក្រៅនៅពេលកំពុងរៀនអ្នកគួរតែសុំ permission ប្រហែលការអនុញ្ញាតមែនទេអញ្ចឹងអ្នកគួរតែសុំការអនុញ្ញាតពីគ្រូអូខេ ask somebody for permission មានន័យថាសុំការអនុញ្ញាតពីនរណាម្នាក់អូខេ So in this unit we've got a lot of new words a lot of difficult words so the first one is population យើងបានតែចំនួនប្រជាជនឋានៈវាជា noun អូខេឧទាហរណ៍យើងអាចនិយាយបានថាម៉េច Cambodia has the population of 17 million people អូខេន័យថាប្រទេសកម្ពុជាមានចំនួនប្រជាជនប្រហែល17លាននាក់អូខេ population next word circumstance ដែលជា noun ដែរយើងប្រើថាកលៈទេសៈឧទាហរណ៍ថា in this
difficult circumstance people should stay home អូខេចឹងនៅក្នុងកាលៈទេសៈដ៏លំបាកនេះប្រជាជនគួរតែនៅផ្ទះអូខេយើងឲ្យឧទាហរណ៍ពេលបច្ចុប្បន្នកំឡុងកូវីដនេះចំណុចទៀតគឺនៅក្នុងកាលៈទេសៈដ៏លំបាកនេះប្រជាជនគួរតែនៅផ្ទះ right next word strategy ថ្នាក់ជា noun យើងប្រើថាយុទ្ធសាស្ត្រឧទាហរណ៍ថា military strategy ឬក៏ business strategy មានថាយុទ្ធសាស្ត្រទ័ពអូខេយុទ្ធសាស្ត្រទ័ពយុទ្ធសាស្ត្រយោធា military មានថាកងទ័ពដល់ទៅពេល business strategy ប្រើថាយុទ្ធសាស្ត្រជំនួញអូខេក្បួនធ្វើជំនួញចឹងមកអូខេ next word defense នៅក្នុងសៀវភៅរបស់យើងគេសរសេរនឹង CE គឺសរសេរថាគឺសរសេរតាម British English គឺអង់គ្លេសបែបអង់គ្លេសចំណែកឯ defense ម្យ៉ាងទៀតយើងសរសេរនឹង SE គឺយើងអានដូចគ្នាទេ defense គឺអង់គ្លេសបែបអាមេរិកអូខេ US English គឺ defense សរសេរនឹង SE ថាជា noun យើងប្រើថាការពារឧទាហរណ៍នៅក្នុងប្រទេសយើងប្រើ Ministry of Defense មានថាក្រសួងការពារជាតិអូខេពាក្យបន្ទាប់យើងប្រើពាក្យ institution ថ្នាក់ជា noun យើងប្រែថាស្ថាប័នហើយហ្នឹងយើងចាំមើលឧទាហរណ៍នៅក្នុងសៀវភៅចុះ next word domestic properties អូខេគឺលំនៅឋានមានថាសំណង់ដែលយើងសាងសង់សម្រាប់រស់នៅមិនមែនសម្រាប់ធ្វើជំនួញមិនមែនសម្រាប់ជាឃ្លាំងស្តុកអីទេគឺសំណង់លំនៅឋានអូខេពាក្យចុងក្រោយរបស់យើងគឺ charming ថ្នាក់ពាក្យជា adjective យើងប្រែថាគួរឲ្យប៉ែតតីគួរឲ្យស្រឡាញ់ឬក៏ស្រស់ស្អាតចឹងមកឃ្លាឧទាហរណ៍របស់យើងអាចនិយាយថា a charming city អូខេ a charming city a charming boy a charming girl ឬក៏ a charming face ចឹងយើងអាចប្រែថាម៉េច a charming city ទីក្រុងគួរឲ្យគយគន់គួរឲ្យស្រស់ស្អាតគួរឲ្យប៉ែតតីចឹងណា a charming boy គឺប្រុសស្អាត a charming girl គឺស្រីស្អាតចឹងមក a charming face គឺមុខស្អាតមុខគួរឲ្យស្រឡាញ់មុខគួរឲ្យប៉ែតតីចឹងទៅអូខេ alright read again population circumstance strategy defense institution domestic properties charming okay very good let's have a look at the picture everyone so we are talking about the capital city in this unit 1 okay so do you know what this place is everyone where is it អ្នកនរនេះស្គាល់ទីតាំងនៅក្នុងរូបភាពនេះអ្នកនរនេះតើវានៅឯណាហើយវាគេហៅវាថាអី so this location is called Wat Phnom everyone it is in Phnom Penh city so let's read and listen to the story about Phnom Penh city everyone Book 4 Chapter 15 Unit 1 The Capital City Section A2 Read and listen to the story about the capital city. Phnom Penh has been the capital of Cambodia for over 500 years and now has a population of rather more than 1.3 million people. The city was built around a hill or Phnom, as we say in Khmer, where an old lady, known as Lady Pen, used to live. It also lies on the western side of the Chek Timuk. It seems likely that King Phonhiayat moved the capital here from Angkor, because of the political circumstances of his time. His decision was, moreover, part of a new strategy for the defense of the country. Phnom Penh falls easily into two main sections. In the north of the city, there are lots of government institutions. These include the National Library, the main post office, the railway station and the central market as well as some parks. Many of these buildings were built during the time when France controlled Cambodia. To the south of Phnom Penh, there are the Royal Palace, the Parliament Building, and the National Museum. There are several beautiful old temples along the river too, which contribute to the city's charming character. Here,
beside the river, is the center of Phnom Penh life. Around these two areas, many domestic properties and various factories for the production of clothes have been built. Like other cities, Phnom Penh still has some problems to deal with. Perhaps the biggest problem these days is the considerable increase in the amount of traffic on the roads. There are now a huge number of cars and motorbikes on the streets. However, many roads have been made wider. Okay, great everyone. Let's read again. Phnom Penh has been the capital of Cambodia for over 500 years and now has a population of rather more than 1.3 million people. Phnom Penh គឺជារាជធានីរបស់ប្រទេសកម្ពុជាអស់រយៈពេលច្រើនជាង500ឆ្នាំមកហើយឥឡូវនេះមានចំនួនប្រជាជនជាង 1.3 លាននាក់ The city was built around a hill or Phnom as we say in Khmer where an old lady known as Lady Peng used to live. Okay. ថាទីក្រុងនេះត្រូវបានសាងសង់នៅជុំវិញភ្នំមួយដែលស្ត្រីចំណាស់ម្នាក់ឈ្មោះលោកយាយពេញធ្លាប់រស់នៅ It also lies on the western side of the Chatumuk ចឹងវាក៏លាតសន្ធឹងនៅលើភាគខាងលិចនៃទន្លេចតុមុខផងដែរ It seems likely that King Punyayat moved the capital here from Angkor because of the political circumstances of his time. Seems ប្រែថាហាក់ដូចជា likely ប្រែថាទំនងចឹងកន្លែងនេះit យើងមិនប្រែក៏បានដែរយើងប្រែថាទំនងជាព្រះបាទពញាយ៉ាតណាទំនងជាព្រះបាទពញាយ៉ាតផ្លាស់ប្ដូររាជធានីពីអង្គរមកទីនេះពីព្រោះតែកលៈទេសៈនយោបាយនៅក្នុងរាជរបស់ព្រះអង្គ Okay political circumstances គឺកលៈទេសៈនយោបាយ of his time យើងហៅថាពេលវេលានឹងឯងបើនិយាយពីស្ដេចយើងនិយាយថារជ្ជកាលអញ្ចឹងណាឬក៏រាជចឹងគឺពីព្រោះតែកលៈទេសៈនយោបាយនៅក្នុងរាជរបស់ព្រះអង្គ His decision was moreover part of a new strategy for the defense of the country okay decision ប្រតិការសម្រេចចិត្តតែកន្លែងនេះយើងប្រែ moreover នេះមុនមកថាលើសពីនេះទៅទៀតការសម្រេចចិត្តរបស់ព្រះអង្គគឺជាផ្នែកនៃយុទ្ធសាស្ត្រថ្មីក្នុងការការពារប្រទេសអូខេយុទ្ធសាស្ត្រថ្មីក្នុងការការពារប្រទេស A new strategy for the defense of the country Phnom Penh falls easily into two main sections ទីក្រុងភ្នំពេញចែកចេញជាពីរផ្នែកសំខាន់ In the north of the city there are lots of government institutions នៅប៉ែកខាងជើងនៃទីក្រុងមានស្ថាប័នរដ្ឋាភិបាលជាច្រើនអូខេ government institutions មិនយើងប្រែថាស្ថាប័នអញ្ចឹងហើយ government រដ្ឋាភិបាលអញ្ចឹងស្ថាប័នរដ្ឋាភិបាលជាច្រើន These include the National Library the main post office the railway station and the central market as well as some parks ទាំងនេះរួមមានបណ្ណាល័យជាតិការិយាល័យប្រៃសណីយ៍ធំឬក៏សំខាន់ស្ថានីយ៍រថភ្លើងហើយនឹងផ្សារកណ្ដាលអូខេយើងប្រែតាមពាក្យថាផ្សារកណ្ដាលប៉ុន្តែក៏ពិតយើងនិយាយគេចំណាំទៅហៅគឺផ្សារធំថ្មីអូខេ Central Market ព្រមទាំងសួនច្បារមួយចំនួនផងដែរអូខេចឹងប្រែម្ដងទៀតចឹងកន្លែងនេះគេនិយាយថានៅភាគខាងជើងមានស្ថាប័នរដ្ឋាភិបាលជាច្រើនហើយទាំងនេះរួមមានបណ្ណាល័យជាតិការិយាល័យប្រៃសណីយ៍ធំស្ថានីយ៍រថភ្លើងហើយនឹងផ្សារធំថ្មីព្រមទាំងសួនច្បារមួយចំនួនផងដែរ Many of these buildings were built during the time when France controlled Cambodia អគារទាំងនេះជាច្រើនត្រូវបានសាងសង់នៅក្នុងកំឡុងពេលដែលបារាំងគ្រប់គ្រងប្រទេសកម្ពុជាអូខេ France controlled Cambodia អញ្ចឹងបានន័យថានៅសម័យបារាំងសម័យអាណានិគមនិយមបារាំងអូខេ To the south of Phnom Penh there are the Royal Palace the Parliament Building and the National Museum ទៅភាគខាងត្បូងនៃទីក្រុងភ្នំពេញមានព្រះបរមរាជវាំងអគាររដ្ឋសភានិងសារមន្ទីរជាតិ
Parliament building គឺរដ្ឋសភា okay អគាររដ្ឋសភា There are several beautiful old temples along the river too, which contribute to the city's charming character. មានវត្តចាស់ៗដ៏ស្រស់ស្អាតនៅតាមបណ្ដោយដងទន្លេផងដែរដែលចូលរួមចំណែកក្នុងបុគ្គលិកលក្ខណៈគួរឲ្យប៉ែតតីរបស់ទីក្រុងនេះឬក៏យើងប្រែឲ្យសាមញ្ញម្យ៉ាងទៀតថាម៉េចថាមានវត្តចាស់ៗស្អាតៗមួយចំនួនផងដែរនៅតាមដងទន្លេដែលបានចូលរួមចំណែកធ្វើឲ្យទីក្រុងនេះកាន់តែស្រស់ស្អាតឬក៏មានបុគ្គលិកលក្ខណៈកាន់តែស្រស់ស្អាតឬក៏កាន់តែគួរឲ្យប៉ែតតី Here beside the river is the center of Phnom Penh life ទីនេះក្រៅពីទន្លេក៏មានមជ្ឈមណ្ឌលជីវិតរស់នៅក្នុងទីក្រុងភ្នំពេញផងដែរ okay? Around these two areas many domestic properties and various factories for the production of clothes have been built នៅជុំវិញតំបន់ទាំងពីរនេះអគារលំនៅឋាននិងរោងចក្រផ្សេងៗគ្នាជាច្រើនសម្រាប់ការផលិតសម្លៀកបំពាក់ត្រូវបានសាងសង់មានថារោងចក្រសម្រាប់ផលិតសម្លៀកបំពាក់ត្រូវបានសាងសង់ production យើងមានពាក្យពីមេរៀននេះមុនគឺជា verb របស់វាគឺ produce ប្រែថាផលិតដល់ពេល production ប្រែថាផលិតកម្មអញ្ចឹងបើយើងប្រែឲ្យចំពាក្យមែនទែនទៅថាម៉េចរោងចក្រសម្រាប់ផលិតកម្មសម្លៀកបំពាក់អញ្ចឹងណាអូខេតទៀតLike other cities, Phnom Penh still has some problems to deal with. ដូចទីក្រុងឯទៀតដែរទីក្រុងភ្នំពេញក៏នៅមានបញ្ហាមួយចំនួនដែលត្រូវដោះស្រាយផងដែរ Deal with យើងប្រែថាដោះស្រាយ Perhaps the biggest problem these days is the considerable increase in the amount of traffic on the roads. ប្រហែលជាបញ្ហាធំជាងគេនៅពេលបច្ចុប្បន្ននេះគឺការកើនឡើងយ៉ាងច្រើននៅចំនួនចរាចរណ៍នៅតាមដងផ្លូវ considerable យើងប្រែថាច្រើន increase យើងប្រែថាកើនឡើងអញ្ចឹងមានន័យថាការកើនឡើងយ៉ាងច្រើននៅចំនួនចរាចរណ៍នៅតាមដងផ្លូវ amount យើងប្រែថា There are now a huge number of cars and motorbikes on the streets ថាឥឡូវនេះយើងប្រែ now មុនមកឲ្យស្រួលស្ដាប់កុំឲ្យច្រឡំគ្នាឥឡូវមានចំនួនរថយន្តនិងម៉ូតូជាច្រើននៅតាមដងវិថីនានា streets ដងផ្លូវដងវិថីហ្នឹងឯង However many roads have been made wider ទោះបីជាយ៉ាងនេះក៏ដោយផ្លូវជាច្រើនក៏ត្រូវបានគេពង្រីកផងទោះបីជាយ៉ាងនេះក៏ដោយផ្លូវជាច្រើនត្រូវបានគេពង្រីក made wider យ៉ាងនេះថា wide យើងប្រែថាធំឬក៏ទូលាយ made នឹងធ្វើអញ្ចឹងបើយើងប្រែតាមពាក្យក៏បានដែរផ្លូវត្រូវបានគេធ្វើឲ្យធំបានន័យថាពង្រីកហ្នឹងឯងផ្លូវត្រូវបានគេពង្រីកឲ្យធំទូលាយជាងមុនអូខេអញ្ចឹងបន្ទាប់ពីអានហើយនឹងបកប្រែរួចយល់ទេបងប្អូនអញ្ចឹងយើងមកមើលសំណួររបស់យើងថាតើយើងអាចឆ្លើយបានអត់បើយើងឆ្លើយបានមានន័យយើងយល់ហើយSo number 1 Lady Peng lived A in Phnom Penh B on a hill C at Angkor D in Wat Phnom អញ្ចឹងបានន័យថាដូនពេញឬក៏ស្ត្រីឈ្មោះពេញបានរស់នៅឯណារស់នៅទីក្រុងភ្នំពេញរស់នៅលើកូនភ្នំរស់នៅអង្គររស់នៅវត្តភ្នំអញ្ចឹងចម្លើយត្រឹមត្រូវមួយណាយាយពេញរស់នៅណារស់នៅលើភ្នំ on a hill right Number 2 King Punyayat moved his capital because he needed to A. Protect his country B. Change his circumstances C. Continue with his strategy D. Build a new palace ចឹងគេថាម៉េចព្រះបាទពញ្ញាយ៉ាតផ្លាស់ប្ដូររាជធានីរបស់ព្រះអង្គពីព្រោះព្រះអង្គត្រូវការអីត្រូវការពារប្រទេសរបស់ព្រះអង្គផ្លាស់ប្ដូរកាលៈទេសៈឬក៏ស្ថានភាពរបស់ព្រះអង្គបន្តយុទ្ធសាស្ត្ររបស់ព្រះអង្គហើយនឹងកសាងព្រះបរមរាជវាំងថ្មីអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយគេទាំងអស់នេះ letter A អញ្ចឹងទ្រង់បានផ្លាស់ប្ដូររាជធានីដើម្បីការពារប្រទេសអូខេ Number 3 You can find the main post office Royal Palace National Library railway station in the south section of the city អញ្ចឹងអ្នកអាចរកឃើញអីគេការិយាល័យប្រៃសណីយ៍ធំព្រះបរមរាជវាំងបណ្ណាល័យជាតិឬក៏ស្ថានីយ៍រថភ្លើងនៅភាគខាងត្បូងនៃទីក្រុងនេះអញ្ចឹងនៅភាគខាងត្បូងយើងរកឃើញអីគេមួយណាដែលនៅភាគខាងត្បូងក្នុងចំណោមទីតាំងសំខាន់ៗនេះបងប្អូនអញ្ចឹងគឺ
the royal palace អូខេគឺព្រះបរមរាជវាំងតែទាំងអស់ផ្សេងទៀតហ្នឹងគឺនៅខាងជើងទេ Number 4 the city has a problem because the roads are too wide there isn't enough traffic the roads aren't wide enough and there are too many people ចឹងថាម៉េចទីក្រុងនេះមានបញ្ហាមួយពីព្រោះអីព្រោះផ្លូវថ្នល់ធំពេកពីព្រោះពុំមានចរាចរណ៍គ្រប់គ្រាន់ពីព្រោះផ្លូវថ្នល់ពុំធំល្មមពីព្រោះមានមនុស្សច្រើនពេកអញ្ចឹងបញ្ហាដែលយើងលើកឡើងនៅក្នុងអត្ថបទមិញគឺបញ្ហាអីគេបងប្អូនបញ្ហាអក្សរ C the roads aren't wide enough មនុស្សច្រើនមិនមែនជាបញ្ហាទេឲ្យតែយើងមានផ្លូវគ្រប់គ្រាន់បញ្ហាគឺផ្លូវវាតូចពេកវាមិនធំល្មមអូខេវាតូចពេក Number 5 the A domestic properties factories cars temples contribute most to Phnom Penh's charming character ចឹងគឺសំណង់លំនៅឋានរោងចក្ររថយន្តវត្តចូលរួមចំណែកសំខាន់បំផុតចំពោះបុគ្គលិកលក្ខណៈគួរជាទីគយគន់របស់រាជធានីភ្នំពេញអញ្ចឹងទីតាំងណាដែលចូលរួមចំណែកធ្វើឲ្យទីក្រុងភ្នំពេញកាន់តែស្រស់ស្អាតទាំងអស់គ្នា So the answer is letter D គឺវត្តអូខេគឺយើងនិយាយថាវត្តចាស់ៗនៅតាមបណ្ដោយដងទន្លេមែនទេ Beautiful old temples along the river Okay very good So let's answer some more questions in section B before we finish our lesson everyone So number 1 Why is the capital city of Cambodia called Phnom Penh ហេតុអ្វីបានជារាជធានីនៅប្រទេសកម្ពុជាត្រូវបានគេហៅថាភ្នំពេញឬក៏ឈ្មោះភ្នំពេញ 2. Why did King Punyayat decide to move his capital ហេតុអ្វីបានជាព្រះបាទពញ្ញាយ៉ាតសម្រេចចិត្តផ្លាស់ប្ដូររាជធានីរបស់ព្រះអង្គ 3. When were the main post office, the railway station and the National Library built តើការិយាល័យប្រៃសណីយ៍ធំស្ថានីយរថភ្លើងនិងបណ្ណាល័យជាតិត្រូវបានសាងសង់ឡើងនៅពេលណា 4. Where have people built their houses តើប្រជាជនបានសាងសង់លំនៅឋានសាងសង់ផ្ទះរបស់ពួកគេនៅឯណា 5. Why is traffic such a problem ហេតុអ្វីបានជាចរាចរណ៍គឺជាបញ្ហា 6. What cities or towns have you seen What do you like or dislike about them ទី6គឺជាសំណួរបើកសួរអំពីខ្លួនយើងទេគឺតើអ្នកបានឃើញទីក្រុងឬក៏ទីប្រជុំជនណាខ្លះតើអ្នកចូលចិត្តឬក៏មិនចូលចិត្តអ្វីខ្លះអំពីទីក្រុងឬក៏ទីប្រជុំជនទាំងនោះអូខេចឹងយើងគិតទៅមកបងប្អូនស្គាល់វីដេអូហើយឆ្លើយសំណួរបើយើងត្រូវការយើងអាចអានអត្ថបទដងទៀតក៏បាន So when you are ready you can resume the video and then we'll correct all together Okay, great everyone. Let's answer our questions. So number 1, why is the capital city of Cambodia called Phnom Penh? ហេតុអ្វីបានជារាជធានីនៃប្រទេសកម្ពុជាមានឈ្មោះថាភ្នំពេញមិនចឹងពេញនេះគឺឈ្មោះ the name of the old lady, okay? And it was built on a Phnom, on a hill. Okay? So we can say Because it was built around a hill or Phnom where an old lady called Pinh used to live ភ្នំពេញដោយសារវាត្រូវបានសាងសង់នៅជុំវិញភ្នំអូខេនៅជុំវិញភ្នំដែលយាយពេញរស់នៅគឺភ្នំពេញភ្នំដែលយាយពេញរស់នៅ Number 2 Why did King Punyayat decide to move his capital ហេតុអីបានជាព្រះបាទពញ្ញាយ៉ាតសម្រេចចិត្តផ្លាស់ប្ដូររាជធានីមានហេតុផលពីរមែនទេហេតុផលទី1គឺហេតុផលនយោបាយគឺស្ថានភាពនយោបាយpolitical circumstances in his time គឺស្ថានភាពកលៈទេសៈនយោបាយនៅជំនាន់នៅរាជរបស់ព្រះអង្គហើយមួយទៀតគឺជាអី is a part of the strategy to defend his country មែនទេគឺជាផ្នែកនៃយុទ្ធសាស្ត្រក្នុងការការពារប្រទេសព្រោះថានៅហ្នឹងវាមានទន្លេ4មុខអញ្ចឹងវាងាយស្រួលក្នុងការការពារអ្នកដែលចូលមកលុកលុយត្រូវឆ្លងកាត់តាមផ្លូវ right អូខេអញ្ចឹងយើងអាចឆ្លើយថាម៉េច number 2ចឹងគឺ because of the political circumstances of his time and as part of a new strategy for the defense of his country អូខេចឹងវាស្រង់ចេញពីសភៅដែរហ្នឹងយើងអាចរកឃើញខ្លួនឯងបាន
ដោយសារកាលៈទេសៈនយោបាយនៅជំនាន់នៅរាជរបស់ព្រះអង្គហើយនឹងជាផ្នែកនៃយុទ្ធសាស្ត្រថ្មីក្នុងការការពារប្រទេសរបស់ទ្រង់ Okay Number 3 When were the main post office the railway station and the national library built អញ្ចឹងអគារទាំង3នេះត្រូវបានសាងសង់ឡើងនៅសម័យណានៅសម័យបារាំងនៅពេលដែលបារាំងគ្រប់គ្រងប្រទេសកម្ពុជាមែនទេអញ្ចឹងយើងឆ្លើយថាម៉េច When ឬក៏ during the time France controlled Cambodia មែនទេក្នុងអំឡុងពេលដែលប្រទេសបារាំងគ្រប់គ្រងប្រទេសកម្ពុជា Number 4 Where have people built their houses តើប្រជាជនបានសាងសង់ផ្ទះរបស់ពួកគេនៅឯណានៅជុំវិញទីក្រុងហ្នឹងមែនទេទាំងផ្នែកខាងជើងទាំងផ្នែកខាងត្បូងអញ្ចឹងយើងអាចនិយាយខ្លីៗមកថា They have built their houses around the city គឺនៅជុំវិញទីក្រុងហ្នឹងហើយ Number 5 Why is traffic such a problem ហេតុអ្វីបានជាចរាចរណ៍គឺជាបញ្ហាគឺដោយសារតែវាកើនឡើងមែនទេ It increases មួយទៀតអីគេចរាចរណ៍កើនឡើងតាមមុខក៏វាមិនជាបញ្ហាដែរដរាបណាយើងមានផ្លូវធំមានផ្លូវគ្រប់គ្រាន់មែនទេប៉ុន្តែចរាចរណ៍កើនឡើងមនុស្សច្រើនហើយគឺផ្លូវវាតូចវាចង្អៀតផ្លូវវាអត់គ្រប់គ្រាន់ទៀតមែនទេអញ្ចឹងចរាចរណ៍វាខ្លាយទៅជាបញ្ហាដែលត្រូវយើងដោះស្រាយអញ្ចឹងយើងឆ្លើយមកទាំងពីរចំណុចហ្នឹងថាដោយសារតែចរាចរណ៍កើនឡើងមែនទេចឹងគឺ because there is too much of it and it is on the increase ចឹងផ្នែកទី1យើងថាម៉េចពីព្រោះថាមានចរាចរណ៍ច្រើនពេកហើយវាកំពុងតែកើនឡើងទៀតមានច្រើនហើយកំពុងតែកើនឡើងថែមទៀតផ្នែកទី2យើងអាចឆ្លើយថា the roads aren't wide enough and so there is pollution noise and accidents ផ្នែកទី2យើងឆ្លើយថាផ្លូវអីគេផ្លូវមិនទូលាយល្មមមិនទូលាយគ្រប់គ្រាន់ដូច្នេះក៏មានការបំពុលអូខេ pollution មានការបំពុលមានសំឡេងហើយនឹងមានគ្រោះថ្នាក់អញ្ចឹងតើកាលណាវាចង្អៀតមនុស្សច្រើននៅលើផ្លូវហើយវាតែងតែមានការបំពុលវាមានសំឡេងរំខានវាមានគ្រោះថ្នាក់ចរាចរណ៍ច្រើនអញ្ចឹងហើយបានជាចរាចរណ៍កើនឡើងវាជាបញ្ហាណាបងប្អូនសំណួរទី6យើងបាច់ឆ្លើយក៏បានដែរបងប្អូន Okay, so that's all for this unit, everyone. I hope you understand it well. If you have any questions, please drop your question down below the video. So I'll see you in the next video. Have a good day. Bye bye.